ព្រះសូមចម្រើនពរសូមលើកយកនៅពាក្យថាព្រេងវាសនាមកបកស្រាយជូនញាតិញោមបានជាការពិចារណាខ្លះខ្លះភាសាញាតិញោមពុទ្ធបរិស័ទមួយចំនួននៅពេលបច្ចុប្បន្នហ្នឹងមានការគិតហើយគិតហើយហ្នឹងក៏នាំគ្នាដេករងចាំព្រេងវាសនាឬក៏ទេវតាឬក៏អ្នកដតីផ្ដាល់សក្តិសុខសក្តិចម្រើនឲ្យខ្លួនជាជាងខ្លួនក៏មានបើណានឹងអាត្មាសង្កេតមើលនាពេលបច្ចុប្បន្នមានមួយចំនួនទី2ព្រេងវាសនានាពេលបច្ចុប្បន្នក៏ត្រូវបានមនុស្សយកទៅប្រើប្រាស់ខុសហើយរហូតដល់ជំរុញលើកទឹកចិត្តឲ្យមនុស្សមួយចំនួនហ្នឹងមិនបានយកខួរក្បាលរបស់ខ្លួនមកគិតមកច្នៃមកប្រើប្រាស់ដើម្បីបង្កើតបានទៅជាប្រយោជន៍ដែលយើងមើលក្នុងបណ្ដាញសង្គមនាពេលបច្ចុប្បន្នកាលណាបើ Facebook ទៅឃើញតែការទស្សទាយពីព្រេងវាសនានេះវាសនានោះរហូតដល់អ្នកខ្លះទៅជឿខ្លាំងពេកទៅនឹងយកភ្លេចគិតប្រើប្រាស់នៅពលកម្មគណិតឬក៏ខួរក្បាលរបស់ខ្លួនដើម្បីធ្វើកិច្ចការក៏មានហើយច្រើនណាស់ប៉ុណ្ណោះនឹងគឺទី2ហើយតាមការអង្កេតទី3ក៏មានយន្តយងខ្លះទៅក៏ជឿលើការទស្សទាយហួសហេតុពេកឬក៏ជឿលើរឹកពាវលានឹងឲ្យផលនឹងហួសហេតុពេកដោយភ្លេចគិតអំពីសេចក្តីព្យាយាមនៅពេលបច្ចុប្បន្ននឹងតាមការសង្កេតមើលទៅប៉ុណ្ណោះអញ្ចឹងនៃពាក្យថាព្រេងវាសនានឹងបើតាមនៃពិតរបស់វាពាក្យថាព្រេងវាសនាគឺសំដៅយកកម្មដែលឬក៏អំពើដែលយើងធ្វើកន្លងមកហើយពីអតីតកាលមកហើយនឹងមានកុសលមានអកុសលក្នុងន័យហ្នឹងនៅក្នុងពុទ្ធសាសនាក៏ពុទ្ធលោកមិនបានបដិសេធដែរដោយសារមនុស្សយើងកើតមកនៅក្នុងជាតិឬក៏កំណើតនីមួយៗក៏អាស្រ័យទៅលើកម្មជាកុសលនិងកម្មជាអកុសលពីអតីតកាលដែលខ្លួនបានសាងមកដែរតែប៉ុណ្ណាប៉ុន្តែក្នុងន័យនេះដែលផ្អែកទៅលើពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានឲ្យពឹងផ្អែកទៅលើអតីតកម្មតែម្យ៉ាងទេឬក៏ព្រេងវាសនាពីអតីតកាលតែម្យ៉ាងនោះទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ប្រាស់សម្ដែងនោះថាអតីតកម្មវិជាជាពូជមួយហើយប៉ុន្តែដើម្បីឲ្យព្រេងវាសនារបស់ខ្លួនដើម្បីឲ្យព្រេងវាសនាឬក៏ដំណើរការនៃជីវិតរបស់ខ្លួនមានការរីកចម្រើនព្រះសម្មាសម្ពុទ្ធឲ្យបរិស័ទយើងកុំឲ្យភ្លេចអំពីបច្ចុប្បន្នកម្មបច្ចុប្បន្នកម្មហ្នឹងគឺសំដៅយកការងារដែលយើងត្រូវធ្វើចំពោះមុខប៉ុណ្ណាមាន3ប្រភេទតាមរយៈផ្លូវកាយតាមរយៈផ្លូវវិជ្ជានិងតាមរយៈផ្លូវចិត្តផ្លូវកាយហ្នឹងគឺកាយកម្មគឺត្រូវតែប្រើប្រាស់ពលកម្មផ្លូវកាយហ្នឹងឲ្យអស់សក្តានុពលប៉ុណ្ណាដោយមិនឲ្យកាយយើងនឹងស្ពឹកស្ពន់មិនឲ្យកាយនឹងដេករងចាំតែផលពីអ្នកដតីផ្ដាល់ឲ្យទេព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឲ្យប្រើប្រាស់ពលកម្មផ្លូវកាយនឹងឲ្យធ្វើការងារតាមផ្លូវកាយពេលវេលាណាក៏ដោយអាចបង្កើតបានទៅជាប្រយោជន៍បានដូចគ្នាទី1ទី2ព្រះអង្គលោកឲ្យធ្វើការឬក៏ពលកម្មផ្នែកខាងផ្លូវសម្ដីមានន័យថាត្រូវចេះអប់រំត្រូវចេះជួយដាស់តឿនអ្នកដតីនឹងពេលណាអ្នកដតីមានការខុសអញ្ចឹងទៅយើងត្រូវជួយរំលឹកត្រូវជួយដាស់តឿនអ្នកដតីនឹងក៏ជាពលកម្មមួយដែរហើយទី2ទី3គឺពលកម្មផ្លូវគំនិតមានន័យថាយើងប្រើប្រាស់ខួរក្បាលរបស់យើងឲ្យបានត្រូវ
ហើយប្រសិនបើក្នុងសង្គមយើងពលរដ្ឋយើងយើងមានខួរក្បាលហើយប៉ុន្តែយើងមិនបានប្រើប្រាស់ខួរក្បាលរបស់យើងរួមគិតរួមពិចារណាទាំងអស់គ្នាទេអានឹងមានន័យថាប្រសិនបើពលរដ្ឋយើងដល់គ្នាយកខួរក្បាលនឹងដេកយូរពេកអានឹងក៏វាមិនល្អដែរអញ្ចឹងបានជាប្រពុតលោកឲ្យជំរុញឲ្យបរិស័ទយើងធ្វើពលកម្មនៅខាងផ្លូវកំណត់នឹងប៉ុណ្ណាត្រូវប្រើប្រាស់គំនិតនឹងត្រូវប្រើប្រាស់ពលកម្មផ្លូវខួរក្បាលអស់សក្តានុពលដើម្បីស្ថាបនាវាសនារបស់ខ្លួនដើម្បីស្ថាបនាវាសនាគ្រួសាររបស់ខ្លួនដើម្បីស្ថាបនាវាសនាសង្គមជាតិនឹងឲ្យមានការរីកចម្រើនអញ្ចឹងពលកម្មផ្លូវកាយផ្លូវវិជ្ជានិងផ្លូវគំនិតគឺត្រូវដើរទន្ទឹមគ្នានឹងតែម្ដងនឹងគឺដើម្បីសម្រេចព្រះវាសនានៃទី1នៃទី2ក្នុងពុទ្ធសាសនាព្រះអង្គលោកនិយាយអំពីអធិបាទធម៌4ដើម្បីសម្រេចព្រេងវាសនាដើម្បីសម្រេចនៅអ្វីៗទាំងអស់ប្រយោជន៍នៅក្នុងពេលបច្ចុប្បន្នក្តីតាំងពីការរីកចម្រើនផ្នែកខាងសេដ្ឋកិច្ចការរីកចម្រើនផ្នែកខាងសីលធម៌ការរីកចម្រើនផ្នែកខាងសង្គមគិច្ចក្តីហ្នឹងគឺត្រូវតែមានធម៌4ហ្នឹងទី1គឺមនុស្សគ្រប់រូបត្រូវតែមានឆន្ទៈមោះមុតមានន័យថាចេតនាចង់ជួយខ្លួនឯងចេតនាចង់ជួយគ្រួសារចេតនាចង់ជួយសង្គមឲ្យសង្គមមានការរីកចម្រើននឹងធម៌ទី1ធម៌ទី2កណ្ដាលមានចេតនាហើយមានឆន្ទៈហើយគឺត្រូវតែបំលែងឆន្ទៈឲ្យក្លាយទៅជាសកម្មភាពតាមរយៈការព្យាយាមនឹងឯងគឺវិរិយៈគឺការព្យាយាមប្រឹងប្រែងបំពេញការងារចំពោះមុខត្រូវធ្វើចំពោះមុខធម៌ទី3គឺត្រូវពង្រឹងនៅអំណាចផ្លូវចិត្តគឺត្រូវអប់រំចិត្តធ្វើចិត្តឲ្យមានបេះដូងជាមនុស្សធម៌ធ្វើចិត្តឲ្យមានសភាពរឹងប៉ឹងកណ្ដាចិត្តមនុស្សយើងមានសភាពរឹងប៉ឹងចិត្តនឹងមានការអភិវឌ្ឍអញ្ចឹងចិត្តនឹងបំលែងទៅជាសកម្មភាពរបស់ធ្វើឲ្យកាយវិចារនឹងធ្វើឲ្យមានការរីកចម្រើនរហូតដល់សង្គមមានការរីកចម្រើនអញ្ចឹងគឺផ្លូវចិត្តនឹងដើរតួនាទីសំខាន់ដែរប៉ុណ្ណាព្រះលោកសម្ដែងហៅថាចិត្តតាំងតន់តាំងសុខាវហង្សបានសេចក្តីសុខដោយសារចិត្តបានទទួលបាននូវភាពរីកចម្រើនក៏ដោយសារចិត្តអញ្ចឹងចិត្តដើរតួនាទីសំខាន់ណាស់បើសិនបើមនុស្សយើងពលរដ្ឋយើងមានចិត្តរឹងប៉ឹងមានចិត្តមិនទន់ជ្រាយចំពោះឧបសគ្គដោយប្រការណាមួយចិត្តនឹងអាចជំនះបានឧបសគ្គហើយអាចអភិវឌ្ឍនៅសង្គមជាតិនឹងឲ្យមានការរីកចម្រើនកសាងព្រេងវាសនាសម្រាប់ខ្លួនឯងសង្គមឬក៏គ្រួសារឲ្យមានការរីកចម្រើននឹងធម៌ទី3បាទណាធម៌ទី4វិមង្សានគឺត្រូវឧស្សាហ៍គិតត្រូវចេះផ្ដល់ការលើកទឹកចិត្តឲ្យខ្លួនឯងឬក៏ត្រូវគិតពិចារណាអំពីផលដែលខ្លួនត្រូវធ្វើនឹងបានធ្វើហើយនឹងតើផលនឹងបានទទួលយ៉ាងណាអញ្ចឹងបើសិនបើយើងឧស្សាហ៍គិតរឿយរឿយហើយចេះលើកទឹកចិត្តខ្លួនឯងអញ្ចឹងចិត្តហ្នឹងដើម្បីជាចិត្តមួយមានសុខភាពល្អអញ្ចឹងអាចជំនះបាននូវឧបសគ្គបានប៉ុណ្ណានេះធម៌ឬក៏មាគ៌ានៃពុទ្ធសាសនាដើម្បីបំលែងព្រេងវាសនាឲ្យក្លាយទៅជាវាសនាមួយទទួលបាននូវភាពជោគជ័យអញ្ចឹងគឺព្រះអង្គលោកបានឲ្យដេកចាំរងចាំព្រេងវាសនាឬអ្នកដតីកសាងវាសនាខ្លួនឯងឬក៏កសាងវាសនាគ្រួសារខ្លួនឬក៏សង្គមជាតិជាជាងខ្លួនឯងទេប៉ុណ្ណាអញ្ចឹងគឺត្រូវតែកសាងនៅបច្ចុប្បន្នកម្មហើយជាពិសេសបណ្ដុះនូវអធិបាទធម៌ទាំង4ប្រការនឹងឯងអញ្ចឹងធម្មភាពមានប៉ុណ្ណេះចំពោះមាគាដើម្បីបំលែងព្រេងវាសនាឲ្យក្លាយទៅជាវាសនាមួយមានការរីកចម្រើនហើយនឹងក្លាយជាការបណ្ដុះមានតាមបែបពុទ្ធសាសនាគឺមានប៉ុណ្ណេះហើយសូមបញ្ចប់សូមប្រគេននឹងជូនពរដល់ប្រកណ្ណាគ្រប់ព្រះអង្គទទួលបាននូវវិបុលភាពវឌ្ឍនភាពជានិច្ចនិរន្តររៀងទៅ